ភ្នំពេញរថយន្តធុនធំដឹកដែករបស់ក្រុមហ៊ុនជីបម៉ង់បើកបរយ៉ាងលឿនពន្លាមម៉ូតូហើយកាន់ស្ត្រីម្នាក់ស្លាប់ភ្លាមៗនៅនឹងកន្លែងករណីនេះកើតឡើងកាលពីវេលាម៉ោង 6:30 នាទីព្រឹកថ្ងៃទី3ខែកុម្ភៈឆ្នាំ2015នៅលើកំណត់ផ្លូវ217ភូមិក្រាំងស្វាយឃុំព្រែកកំពឹសសង្កាត់ព្រែកកំពឹសខណ្ឌដង្កោអរិយ៉ាងនេះក៏ទៀតទៀតតែឡានីដឹកសត្វតាមតាមទៀតទៀតហើយ